បងប្អូនមើលសាច់ដាតហើយមិនបាច់សួរថាផ្ដៅអីអានេះផ្ដៅពិសេសនិយាយវាចាស់វិញចាស់លេងនិយាយផ្ដៅអីក៏ខ្ញុំធ្វើដែរខ្ញុំយកសម្លេងឲ្យសម្លេងល្អបាទសួស្តីបងប្អូនបាទមួយរយៈនេះគឺសាររវល់នេះបងប្អូនមើលទៅរវល់យើងតបតែងរូងបន្តិចតែចេញអីវ៉ាន់ចេញធម្មតាហ្នឹងគ្រាន់តែខ្ញុំអត់សូវបានពេលថតជូនបងប្អូនណានេះកណាត់អឺម្ដុំពណ៌តកូចអីខ្នាត1ម៉ែត្រកន្លះបងប្អូនហើយលឺល្អអាទូចលឺចង់ដាច់ជាងអាធំនេះទៅបាទស្រែតកែវអានេះគោកគង់កើតបាទនៅដូចនៅកដាលអូអានេះកដាលនេះកំពង់ស្វាយតែដាតមួយបោះបងនៅខេត្តកដាលដែរពញាលឺពញាលឺចេញពីរបងប្អូនមើលសាច់ដាតហើយមិនបាច់សួរថាផ្ដៅអីអានេះផ្ដៅពិសេសនិយាយវាចាស់វិញចាស់លេងនិយាយផ្ដៅអីក៏ខ្ញុំធ្វើដែរខ្ញុំយកសម្លេងឲ្យសម្លេងល្អអានេះពញាលឺអានេះក៏ពញាលឺដែរហ្នឹងហើយពញាលឺទាំងពីរបាទតែមកពីម្ចាស់ខុសគ្នាអានេះខ្នាត2ម៉ែត្រ20ដងត្រាំងបងប្អូនមើលដាតមហាយនេះអានេះក៏ពិសេសដែរបាទបងប្អូនមើលពណ៌បាទអឺមួយឈុតមួយឈុតហ្មងហើយសម្រាប់រត់តាពិសេសនោះគឺបោះលបងមកនៅខាងចិត្តសាដើមកោបាទដងត្រាំង3ម៉ែត្របងប្អូនហើយកវីទៅដាក់តុកកវីហើយមើលប្រភេទយើងនេះធ្វើឯហ្នឹងហើយអញ្ចឹងអីអីវ៉ាន់នៅចេញរាល់ថ្ងៃគាត់ថានៅសល់មួយដើមបងប្អូននេះសល់2ម៉ែត្រ40ដានដូចជា1ម៉ែត្រ35បាទអានេះអឺហ្នឹងហើយ2ម៉ែត្រ40 2ម៉ែត្រ40ត្រូវសល់សល់មួយដើមនេះអាមួយដើមនេះអឺតាក់ទងមកភ្លាមបានភ្លាមដោយសារយើងធ្វើឲ្យស្រាប់តែបើកំងខ្នាតទៅចាំមួយថ្ងៃពីរថ្ងៃបានហើយអញ្ចឹងឯងដាតអីនៅទទួលធម្មតាអីវ៉ាន់នៅលក់ធម្មតាគ្រាន់ថាមួយរយៈនេះខ្ញុំមកពូភាកិច្ចតខ្លួនហ្នឹងឯងយ៉ាងឯងតាក់ទងបានបាទចេញមួយមួយគឺបែបហ្នឹងតែម្ដងបាទអរគុណច្រើន។